ជម្រាបសួរអ្នកស្វាគមន៍អស់លោកអ្នកនាងមកកាន់ឆានែលយូធូបអេម៉ាទេទេចានៅពេលនេះផងដែរក៏សូមលើកចុះនៅព័ត៌មានសិល្បៈមួយជម្រាបជូនទៅដល់អស់លោកអ្នកដែលតាក់ទងទៅនឹងចានៅនាងចាតូតាចាមាក់សៃសុនីតាហើយតូតាអបអសតូចាទីបំផុតហាងលក់គ្រឿងអលង្ការតូតានឹងគឺបានបើកជាផ្លូវការហើយ បន្ទាប់ពីអ្នកនាងម៉ាក់សៃសុនីតារៀបអាពាហ៍ពិពាហ៍នឹងបានដកខ្លួនចេញពីរង្វង់សិល្បៈមួយរយៈពេលមកចាគឺបានចាកំពុងតែទទួលចំណងដៃពពោះកូនលើកដំបូងម៉ាក់សៃសុនីតាគឺកាន់តែមានភាពកាក់កប់ខ្លាំងតែម្ដងចាជាមួយនឹងមុខរបររកស៊ីរបស់នាងចាការលក់នៅផលិតផលថែរក្សាសម្រស់ជាច្រើនមុខចា ហើយអាចជាក់ស្ដែងកាលពីប្រហែលចាម៉ោង 1 នេះម៉ាក់សៃសុនីតាចាបានបង្ហោះនៅរូបថតប្រហែលសន្លឹកនៅលើបណ្ដាញសង្គម Facebook របស់នាងចាដែលបានបង្ហាញឲ្យឃើញថាតារាស្រីរូបនេះកំពុងតែបានបើកចំនួនមួយទៀតបន្ថែមដែលរូបនាងគឺคล้ายទៅជាម្ចាស់ហាងលក់គ្រឿងអលង្ការទាំងវ័យក្មេងតែម្ដង ក្នុងនោះផងដែររូបភាពដែលក្រុមគ្រួសាររបស់តារាស្រីរូបនេះកំពុងតែសែនដើម្បីទទួលយកលាភសំណាងនៅក្នុងថ្ងៃបើកហាងដំបូងរបស់នាងដែលមានផ្លាកយីហោចាគឺមានឈ្មោះថាអលង្ការតូតានោះត្រូវបានមហាជនជាពិសេសនោះគឺបងប្អូននិងមិត្តភក្តិរួមសិល្បៈជាច្រើនបានចុះសេពីជូនពរនិងអបអរសាទរចំពោះរូបនាងផងដែរ ទោះយ៉ាងចាក់លេខមកមើលរូបសម្រស់របស់តូតាវិញទោះបីជានាងមានផ្ទៃពោះចារៀងអាចច្រើនខែទៅហើយដែរក៏ប៉ុន្តែគឺរូបសម្រស់មិនអាក់អន់ចាស្រកស្រទៅណាទេគឺនៅតែរក្សានូវភាពស្រស់ស្អាតបានដដែលគ្រាន់ថាមានសាច់ចាស់ជាងមុនបន្តិចតែប៉ុណ្ណោះចាអញ្ចឹងដូច្នេះតាមរយៈវីដេអូមុនៗពី channel នេះខ្ញុំក៏ធ្លាប់បានជម្រាបជូនហើយតេតងទៅនឹងតូតា គឺកំពុងតែត្រៀមចារៀបចំជាមួយនឹងការដេគ័រដើម្បីចាបើកហាងគ្រឿងអលង្ការរបស់នាងនឹងចាប៉ុន្តែឥឡូវនេះដែរគឺថាបានរួចរាល់ជាស្ថាពរហើយបានបើកសម្ពោធហើយតែម្ដងណាចាហើយយើងក៏ធ្លាប់បានដឹងរួចមកហើយថានាងម៉ាក់សៃសូនីតានេះដែរគាត់ក៏មានគ្រួសារជាអ្នកលក់គ្រឿងអលង្ការផងដែរចាម៉ាក់ ប៉ារបស់គាត់នឹងប្អូនស្រីរបស់គាត់នឹងគឺសុទ្ធតែអ្នកជំនាញក្នុងការលក់គ្រឿងអលង្ការដូច្នេះមិនជារឿងពិបាកនោះទេដែលតូតាបើកនៅគ្រឿងអលង្ការមួយនេះដោយសារតែគាត់មានជំនាញមួយនេះផងដែរ ចាគ្រាន់តែខុសប្លែកគ្នាថាឥឡូវនេះដែរគឺថាគាត់មានជំនួយលក់គ្រឿងអលង្ការនេះគឺជារបស់គាត់ផ្ទាល់តែម្ដង ចាអញ្ចឹងខ្ញុំសូមបញ្ចប់វីដេអូខ្លីរបស់យើងតែត្រឹមប៉ុណ្ណេះមានពាក្យអ្វីៗលោកអ្នកអាចខមមិននៅខាងក្រោមបានចាហើយសូមជួយចុច Subscribe និងអនុញ្ញាតកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗជាបន្តបន្ទាប់ទៀតនៅពេលនេះដែរក៏សូមអរគុណសូមជម្រាបលា Subscribe និងអនុញ្ញាតកណ្ដឹង